នេះឃើញតែក្បាលវីដេអូដឹងអីអត់បុកល្ហុងហ្នឹងមានអុយបុកល្ហុងខ្យងស្រែអើយហើយសាច់គោហើយនឹងក្តាមហើយនេះខ្ញុំ idol ខ្ញុំក៏ឃ្លានបុកល្ហុង7ខ្ចីក្តាមស្រែនោះនេះបេះ7បេះអីហើយគាត់ចង់គាត់តោះបេះ7បេះអីបេះ7អីហើយឥឡូវនេះឲ្យកូនស្រីយកកច្រែងនិយាយមកសួរពូរឿងលោបអញ្ចឹងនាំគ្នាទៅលើកលោបអុយ7ផ្លែច្រើនទៀតហ្នឹងណាទៅលើកលោបធម្មតាយើងមិនអ្នកដាក់មិនស្គាល់ទោះទៅឲ្យប្អូនទៅជាមួយទៅឲ្យប្អូនអើយទៅដោយសារប្អូនគាត់នៅហ្នឹងគាត់ដឹងផ្លូវដើរទៅណាតណៃអញ្ចឹងព្រោះអីយើងមិនមែនទេយើងធ្លាប់នៅនឹងដែរតែតាំងពីនៅតាំងពីសម័យផ្លូវអតេះគោតែអីតាមហ្នឹងឥឡូវគេអភិវឌ្ឍហើយខ្ញុំអត់បានទៅទេខ្ញុំនៅចាំម៉ូតូហើយប្អូនហើយប្តីខ្ញុំហើយកូនកូនខ្ញុំនេះកូនកូនខ្ញុំឃើញទឹកបានទេរត់ចូលដើរដូចជា5 600ម៉ែត្រទៅណាទៅហើយទឹកហើយឃើញទឹកបានទេរត់ចូលចង់លេងទឹកណាស់កំពូលមនុស្សហ្មងហើយនេះក្មេងខ្មាំងគេទៅលេងទឹកទំនប់ទឹកទំនប់ខ្ញុំចេញវីដេអូលើកមុននេះមកវិញឃើញយូរកតុកស្មានតើបានច្រើនហើយប្រាជាមួយមិញអ្នកហ្នឹងបានច្រើនយូរឡើងកតុកខំអណាអូយគិតធ្វើចេះផងធ្វើចុះផងខ្ញុំមួយប្តីខ្ញុំមិនបាច់ស្លយើងបាច់ស្លយើងអើយបុកទឹកថៃកោះកុងកលុកអីណាណីអូយភាលិតផលចង្ក្រមមកដល់សិតតែខ្ចៅខ្យងពេលទៅពូមកឲ្យលើកមកកន្លែងទៀតមកលើកមកកន្លែងទៀតនៅក្បែរផ្ទះគាត់អូយលើកធ្ងន់ណាស់ផងមកអធ្ងន់ទុកដឹងស្ដាមហ៎អូយនិយាយចុះនិយាយឡើងដល់ឲ្យបញ្ចាក់មកសិតតែខ្យងសើមិនខ្យងស្រែណាខ្យងថៃខ្ញុំបងមុនខ្ញុំចំច្រឡំនិយាយថាខ្យងស្រែមិនខ្យងថៃខ្យងថៃខ្ញុំយកអាធំធំខ្ញុំយកមកយកទៅក្បាលក្បាលវាឲ្យសម្អាតឥឡូវអើយមកបេះស្តែកចាពូក៏មានស្តែកមានក្រូចឆ្មាមានអីចឹងនិយាយរួមគ្រឿងបុកល្ហុងមានស្រាប់ផ្ទះម៉ែមានល្ហុងមានអីមាននឹងទ្របស្រួយទៀតតែបានបេះហើយលក្ខណៈមួយថាវាញឹបញាប់ហើយទៅផ្ទះអត់មានទេចូលចិត្តណាអាចចិបជុំចិបជុំកាពេកពុកនឹងនិយាយចាញ់ហ្មងហើយសូវបានក្តាមអត់បានក្តាមអញ្ចឹងបុកល្ហុងមួយសាច់គោអើយហើយនឹងអាក្បាលខ្យងខ្យងក្រហមអាខ្យងថៃគេនេះយើងយកទៅក្បាលក្បាលវាសម្អាតច្បាច់អំបិលច្បាច់អីនិយាយឲ្យស្អាតមកហើយសាច់គោខ្ញុំចំអិនវាអុយ70% 50ក៏បាន80បាន60បានតែវគ្គនេះខ្ញុំចំអិនវា70%ចឹងទៅហើយយើងក៏មានធ្វើមន់ធ្វើអីអាំងខ្លះចឹងណាព្រោះអីកាលពីយប់ទី1នោះខ្ញុំទៅដល់ហ្នឹងគឺបងប្អូនអីដុតតែអត់បានថតទេនេះធ្វើរួចមួយក្បាលយើងអាំងមុនចឹងណាហើយនេះបុកល្ហុងហើយបុកល្ហុងសាច់គោហើយនឹងខ្យងហ្នឹងខ្យងថៃហ្នឹងបានមួយចានចង់និយាយថាអ្នកខ្លែមក៏អានឹងអ្នកហូបលេងហ្នឹងក៏អានឹងដែរនិយាយរួមទៅសាមញ្ញសាមញ្ញនេះក្តាមស្រែក្តាមស្រែបានដូចជា2ត្បាល់ដែរចំបុកមួយ7ខ្ចីចឹងណាហើយនេះអ្នកមកចាប់ដើមកម្មវិធីបដាបដាហើយដល់មិនអត់នេះយប់ទី1នេះអូយអាំងមន់ខនតរើកន្លែងឡើង3 4ដងមេឃពីភ្លៀងអាំងខាងក្រៅរហូតអូសមកចូលដល់ក្រោមផ្ទះអញ្ចឹងណាអានេះវីដេអូយប់ទី2ថតបានបន្តិចដែរអញ្ចឹងថាមានអីទេជួបជុំមានតែផឹកស៊ីនឹងឯង។